of King ទម្ងន់57គីឡូក្រាមដែលជាប្រភេទទម្ងន់មួយមិនងាយនឹងបានឃើញទេបាទ4រូបនេះបាទទាត់ក្រោមរបស់វ៉ាន់វឿនទាត់ស្ដាំពីយ៉ាស៊ីនទាត់ឆ្វេងរបស់វ៉ាន់វឿនធាក់ស្ដាំយ៉ាស៊ីនទាត់ស្ដាំវ៉ាន់វឿនបាទទៅបន្តទៀត យ៉ាមួយទីទាត់ឆ្វេងរបស់វ៉ាន់វឿនសេរីចាស់ប៉ះសេរីថ្មីបោះស្ដាំវ៉ាន់វឿនទាត់ស្ដាំរបស់ហើយយ៉ាស៊ីនបដៃស្ដាំរបស់យ៉ាស៊ីនដើរចូលប្រយ័ត្នប្រយែងដូចគ្នាធាក់ស្ដាំរបស់យ៉ាស៊ីនជុំគុំអត់តែងាកមួយសិនអូយបាទងាកមួយសិនធាក់ស្ដាំរបស់យ៉ាស៊ីន ធាក់ឆ្វេងរបស់យ៉ាស៊ីនមកឲ្យឆ្វេងយ៉ាស៊ីនចាក់ជង្គង់ពីវ៉ាន់វឿនជង្គង់របស់វ៉ាន់វឿនបាទលោកកុំបានទេក៏និយាយទៅទស្សនាជាបន្តតក្រោមរបស់យ៉ាស៊ីនទាត់ស្ដាំពីវ៉ាន់វឿនទាត់ឆ្វេងវ៉ាន់វឿនដៃឆ្វេងរបស់យ៉ាស៊ីនដៃស្ដាំរបស់វ៉ាន់វឿនចាប់គ្រាគ្រាជង្គង់របស់យ៉ាស៊ីនចាប់កាច់ពីវ៉ាន់វឿនងួងអញ្ញាកដាបបែសូមសម្លេងហូមួយទៀតបងប្អូនបតក្រោមរបស់យ៉ាស៊ីនបាទទឹមតែងហើយបាទទឹកមួយនេះកាយរបស់វ៉ាន់វឿនជង្គង់វ៉ាន់វឿនអាលោកបដៃឆ្វេងរបស់យ៉ាស៊ីនបដៃស្ដាំយ៉ាស៊ីនចាប់គ្រាជង្គង់របស់យ៉ាស៊ីនជង្គង់របស់វ៉ាន់វឿនតតក្រោមពីយ៉ាស៊ីនជង្គង់របស់វ៉ាន់វឿនចាប់កាច់ជង្គង់យ៉ាស៊ីនជង្គង់យ៉ាស៊ីនលោកអត់ស្រួលទេបាទទៅបន្តទៀតញាក់ឆ្វេងមួយសិនដៃឆ្វេងរបស់វ៉ាន់វឿនចាប់គ្រាគ្រាលោកនៅកាន់ថេតក៏បបែ សេចក្ដីបងប្អូនអាចសុំ 200K នៅលើបណ្ដាញសង្គមបានឬក៏បាទទឹកឆ្វេងពីវ៉ាន់វឿនបាទវ៉ាន់វឿនគាត់អាចទទួលការប្រកួតអាសេទេគាត់ត្រៀមដើម្បីធ្វើការប្រកួតរបស់ថតអូខេនេះតែម្ដងបាទបាទពេលឆ្វេងពុះទឹកជំនន់ទៀតពីយ៉ាស៊ីនឆ្វេងចាក់ទីទៅសាមមួយពីវ៉ាន់វឿនជិះទៅសាមទៅពីយ៉ាស៊ីនទីកាត់មកទៅសិនបាទបាទចាក់សាតូលោកគ្រូនៅតែមិនតហ្នឹងប៉ុន្តែគាត់ធានាថាមកឆ្ងាញ់មើលធានាថាមកអត់ស្លាប់ទេបាទគុំគុំមកគ្នាមកឆ្វេងពីយ៉ាស៊ីនបាទបាក់កែស្រាំពីយ៉ាស៊ីនបាទដល់ចូលរុះកែពីខ្លួនទៅពីវ៉ាន់វឿនជិះទៅសាមមកពីយ៉ាស៊ីនបាទកាយខ្លួនទៅសិនបាទជិះទៅសាមទៅទល់ទល់ទល់ឲ្យបាទពីយ៉ាស៊ីនចាក់ជិះទៅសាមមកគ្នាពីអ្នកលេងកំភ្លើងធ្វើវ៉ាន់វឿនរំចេញទៅសិនទល់ទេទៅទៅគ្នាប៉ុន្តែដល់ចូលពីអ្នកបាទលេងបាទជុំគុំខ្មែរសាច់សល់អស់ស្នេហ៍បាទឬក៏ខ្យាទៅវិញព្រោះបាទជុំគុំប្រភេទបាទកាយ៉ាស៊ីនចន្លោះដល់ចូលមកវិញគ្នាឆ្វេងពីវ៉ាន់វឿនស្រាំមកវិញចាក់ជិះទៅសាមចំណុចជិះទៅសាមពីយ៉ាស៊ីនកាយខ្លួនទៅសិនទីទីទីមករុះកែទៅសិនពីយ៉ាស៊ីនរកខ្លួនចេញបានទេជុំគុំសាមពីយ៉ាស៊ីនចាក់ឆ្វេងមួយនេះពីវ៉ាន់វឿនបាទជុំគុំសាមចូលពេកពេកពីវ៉ាន់វឿនចាក់សោតមួយជុំគុំសាមចាក់ផ្លាទៅក្រោយនេះពីបាញ់បាទស័កសមជាការប្រកួតព្រឹត្តិការណ៍ The Battle of Women ឆ្វេងមកដល់ជុំទៅទៀតជាតិណាស់បាទជាមួយក្រកំណេតូបាទអាកណ្ដាកំប៉ុងថ្មីបាទអចាក់សោតទៀតពីវ៉ាន់វឿនចាក់សោតជួយជួយមកជួយជួយទៅក៏បាទចូលហើយអីគេអត់តចេញដូចគ្នាបាទធាក់ស្រាំទៅសិនពីយ៉ាស៊ីនជួយខាងស្រាំពីយ៉ាស៊ីនចាក់ជិះស្រាំកាត់ពីវ៉ាន់វឿនជួយឆ្វេងពីបាត់កាត់យ៉ាស៊ីនកចាំបាទរំចេញតែម្ដងពីវ៉ាន់វឿនយ៉ាស៊ីនក្រោកឡើងមកថា no problem មកមានបញ្ហាបន្តការប្រកួតការចូលញាក់ចង្វាក់ចេញចូលកាត់កូនជើងក្រៅពីយ៉ាស៊ីនអាចឆ្វេងរបស់បញ្ចាំពីកាន់បាន់កាក់យ៉ាស៊ីនចំណុចទៀតទៅហើយស្រាំបន្តែសិនពីបាន់កាក់យ៉ាស៊ីនរិញស្តុបនៅសវៀនចាក់ជង្គង់ស្រាំពីយ៉ាស៊ីនជាបន្តទៀតបាទបងជួយបន្តឆ្វេងស្រាស្រាពីយ៉ាស៊ីនដល់ចូលបាទជួយដល់ចំណុចពីយ៉ាស៊ីនបាទចាប់គ្នាបាទជង្គង់ស្រាំពីបាន់វិញជង្គង់ស្រាំពីបាន់កាក់យ៉ាស៊ីនបាទបន្លាក់មកទៅសិនបាទអត់ចង្វាក់បាទយាកបន្តិចបាទដល់ដង្ហើមមួយមួយបាទដើម្បីបាទចេញស្រួលច្បាស់ស្រាំពីយ៉ាស៊ីនចូលចាប់គ្នាទៅទៀតរុះកៃខាងជួយពីយ៉ាស៊ីនតែចាំវាចាប់ជង្គង់ស្រាំឃើញទៅវិញទៅបានវិញមកដល់ចូលពីយ៉ាស៊ីនកុំកែស្រាំពីបានមកទៅជួយមកវិញនេះពីបាន់កាយ៉ាស៊ីនអូយបាទវាសុខភាពបាទច្បាស់ច្បាស់បាទជុំគ្នាលើកំបោតែមិនមិនធ្វើ ទឹកទី3 ចូលដល់ទឹកទី3ការប្រកួតទឹកទី3ចូលទីបន្តទៀតបាទជួបជើងសិនយ៉ាស៊ីនលុកខេបាទជួបនេះលុកចូលបាទឯស្ដាំរបស់វ៉ាន់វឿនសងទៅវិញយ៉ាបានទេសិនយ៉ាស៊ី ស៊ីនយ៉ាយ៉ាស៊ីនយ៉ាទាត់លើមួយយ៉ាស៊ីនក៏បានជិះរៀបជាដែរគឺថាមួយមួយដល់តែបានលឿនគាត់ហើយបានលឿនមកពីគេបាទបាទបានលឿនចំណាំគេមួយមួយសិនយ៉ាស៊ីនលឿនតាមច្បាប់នេះបានលឿនទៅជីយកត្រង់តាមស្អាតដែរលុកចូលដៃស្ដាប់របស់បានលឿនចាក់គឺជីបន្តទៀតចាក់គុំចូលគោទៅគុំបានលឿនសងវិញចាក់គឺបើចាក់គុំហ៊ុកកាច់កាច់ទៅគុំរបស់បានលឿនគុំយ៉ាស៊ីនគុំចូលយ៉ាស៊ីនគុំយ៉ាស៊ីនឲ្យចាប់អោបាយ៉ាងណាទៅយ៉ាស៊ីនអត់តបានលឿនអូចូលមកណាទៅតតាមលុកចូលឆ្វេងលុកចូលឆ្វេងយ៉ាស៊ីនលឿនលឿនលឿនបានលឿនទៅកាច់ទៅបានលឿនទៅកាច់ទៅអត់ចាក់គុំរបស់បានលឿនកាច់របស់យ៉ាស៊ីនចាក់គឺជីបន្តទៀតបាក់ចូលពុះទឹករបស់យ៉ាស៊ីនចូលឆ្វេងឆ្វេងតាមតាមតាមឆ្វេងបាក់កាច់របស់យ៉ាស៊ីននៅបាក់ជុំពុះទឹករបស់យ៉ាស៊ីនលុកចូលស្ដាប់របស់យ៉ាស៊ីនបាក់លឿនគុំកាយស្ដាប់មកវិញកាយឆ្វេងរបស់យ៉ាស៊ីនចាក់គឺគឺគឺបាក់ចូលពុះទឹករបស់យ៉ាស៊ីនលុកចូលបាក់ដៃសាក់ដាំធ្វើបានលឿនសងមកវិញយើងឆ្វេងយើងឆ្វេងបាក់ជួយស្ដាប់ស្ដាប់ឆ្វេងបំរើខ្វាយខ្លាចចាប់បាក់បំរើខ្វាយស្ដាប់ហើយបានវាសម្រួលសម្រាប់ខែល្អប្រសើរវិញលុកចូលឆ្វេងឆ្វេងតាមស្ដាប់ស្ដាប់មួយទៀតស្ដាប់ហើយញ៉ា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 បាក់ចូលពុះទឹករបស់យ៉ាស៊ីនកាយផងគ្នាលុកចូលឆ្វេងឆ្វេងតាមស្ដាប់ស្ដាប់ហើយចាប់គឺចូលចាប់គឺបាត់ទៅបានទៅយ៉ាស៊ីនទៅចូលជាបន្តយ៉ាស៊ីនទៅតាមយកយល់យល់ហើយបាយចូលពុះទឹកមួយបានលឿនទៅតាមវិញបានលឿនសងមួយយ៉ាស៊ីនទៅតាមយ៉ាស៊ីនជឿនដៃជឿនដៃបានលឿនថយថយបានទៅយ៉ាស៊ីនទៅយ៉ាស៊ីនទៅបាយចូលទៅតាមការស្ដាប់យ៉ាងបានលឿនចាក់ជង្គង់មួយចាក់ជង្គង់ហើយញ៉ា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 លុកចូលដៃឆ្វេងបានលឿនលុបចាក់គឺជប់ពាក់ជង្គង់មួយទៅអាញាទៅដល់បាទយល់យល់ហើយបានលឿនគុំកៃចាក់ជង្គង់បានលឿនយ៉ាស៊ីនចាក់ជង្គង់ពីក្រោយបានលឿនដោះផ្លោះទៅណាមិនទាន់ដែរបានលឿនសិនយ៉ាស៊ីនទៅតាមទៀតទៅទៅតាមទៀតទៅកំពុងយកអាឆ្វេងយកអាឆ្វេងទៅយ៉ាស៊ីនញ៉ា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 ឆ្វេងញ៉ាឆ្វេងមកស្ដាប់បានលឿនលុបពីកចាក់ជង្គង់យ៉ាស៊ីនបាយចូលពុតយ៉ាស៊ីនបាយចូលពុតទៅបានលឿនមកកៃទៅបាទលឿនចូលមកស្ដាប់គាត់ស្ដាយក្បីទីកចាក់ជង្គង់ពីបានលឿនយ៉ាងណាក៏យ៉ាយ៉ាចេញមកចាក់ជង្គង់ពីបានលឿនអឺយ៉ាស៊ីនជាផ្លាស់ខ្លួនទៅចេញបានលឿនឲ្យចំហមកតិចយ៉ាស៊ីនទៅបុកដល់ចូលទៅដល់ដើម្បីបំផ្លាញកម្លាំងរបស់រៀបជាប់បណ្ដាជំរឿរៀបជាប់ជារៀបវិធីសាស្ត្រដើម្បីទប់ទល់សពអូនម្នាក់នេះដែរគាត់ស្ដាយក្រាស្ដាប់បាទកៃបងអាចចូលទៅបន្តទៀតអាចចូលបន្តទៀតអាចចូលទៅបន្តទៀតបាទចូលពុះទឹកពុះយ៉ាស៊ីនអូកៃក្រៃនេះបាទគាត់ចាក់ទៀតជុំមួយហើយមកទៅយ៉ាស៊ីនលាក់មួយសិនចាក់ ទឹកទី ឈានចូលមកដល់ទឹកទី4បាទអត់ស្ដាប់របស់វ៉ាន់វឿនគាត់ឆ្វេងពីយ៉ាស៊ីនគាត់ស្ដាប់វ៉ាន់វឿនគាត់ឆ្វេងយ៉ាស៊ីនផ្ដៃស្ដាប់របស់យ៉ាស៊ីនចាប់គ្រាចូលគងរបស់យ៉ាស៊ីនបាទដល់ចូលញាក់មួយពីរផ្ដៃឆ្វេងរបស់វ៉ាន់វឿនញាក់មួយពីរផ្ដៃស្ដាប់វ៉ាន់វឿនកែរបស់យ៉ាស៊ីន អាចចូលញាក់មួយពីរផ្ដៃឆ្វេងរបស់យ៉ាស៊ីនលោកណាផ្ដៃឆ្វេងពីយ៉ាស៊ីនបាត់ស្ដាប់ពីយ៉ាស៊ីនចាប់គ្រាកែរបស់វ៉ាន់វឿនចាប់គ្រាកាច់លោកដុកបាទទៅបន្តទៀតលោកណាផ្ដៃឆ្វេងរបស់យ៉ាស៊ីនបាត់ស្ដាប់ពីយ៉ាស៊ីនជង្គង់របស់វ៉ាន់វឿនជង្គង់របស់យ៉ាស៊ីនអញ្ញាដល់មកបាយចេញជាថ្មីកែរបស់វ៉ាន់វឿនអាចចូលចាប់គ្រាជាបន្តលោកញាក់ឆ្វេងមិនអាចឆ្វេងជង្គង់របស់វ៉ាន់វឿនគាត់ក្រោមពីយ៉ាស៊ីនផ្ដៃស្ដាំរបស់យ៉ាស៊ីនផ្ដៃស្ដាំឆ្វេងរបស់យ៉ាស៊ីនកែរបស់វ៉ាន់វឿនគាត់ស្ដាំវ៉ាន់វឿនផ្ដៃឆ្វេងរបស់វ៉ាន់វឿនចាប់គ្រាគ្រាលោកលំបាត់ទេមកអាចចូលគាត់ឆ្វេងរបស់យ៉ាស៊ីនផ្ដៃឆ្វេងវ៉ាន់វឿនកែយ៉ាស៊ីនជង្គង់របស់យ៉ាស៊ីនបាទ11នាទីទៀតនៅក្នុងទឹកទី4ចាប់គ្រាជង្គង់វ៉ាន់វឿនជង្គង់យ៉ាស៊ីនបាទអាចចូលប្រាក់ឆ្វេងពីយ៉ាស៊ីនជង្គង់យ៉ាស៊ីនបុកមកវ៉ាន់វឿនកែរបស់យ៉ាស៊ីនយល់បាទចូលពេញពេញក្រៅបន្តទៀត ចាំមកបាយពួនចាំមកអើយ ជង្គង់ហោះរបស់យ៉ាស៊ីនមួយ អើយ ប្រៃស្ដាំរបស់វ៉ាន់វឿនសងទៅវិញជង្គង់យ៉ាស៊ីនយ៉ាស៊ីនជាជាមិនឲ្យវ៉ាន់វឿនចាប់ទេ អមអើ ប្រៃស្ដាំរបស់យ៉ាស៊ីនជង្គង់វ៉ាន់វឿនជង្គង់វ៉ាន់វឿន ជាបន្តទៀតបងមង្គលក្រហមវ៉ាន់វឿនមង្គលខៀវបាទគឺបែងកាច់យ៉ាស៊ីនបាទជាការប្រកួតមើលជុំសំសំបន្ទុកបាទសំសំបន្ទុកទី1បាទប្រកួតដំបូងរបស់អ្នកទាំងពីរនេះគ្នាហើយក៏ជាការជួបគ្នាលើកដំបូងរបស់អ្នកទាំងពីរនេះគ្នាបាទការប្រកួតជាងពីវ៉ាន់វឿនបាទតាក់បាទជិះកុំពីបែងកាច់យ៉ាស៊ីនឲ្យគូដល់ដល់ពីយ៉ាងជាបន្តទៀតជួបយើងតែសិនបាទហើយចូលតែតែបាទដូរឡើងទៅសិនពីយ៉ាស៊ីនដូរឡើងជាបន្តទៀតញាក់ញាក់ញាក់គាត់ចាក់ជិះក៏ជួយពីវ៉ាន់វឿនបាទមួយមួយច្បាស់ច្បាស់ដល់ចូលទៅវិញពីគ្នាគៀង ជាងឯងណែប្រុងតាជង្គង់ហោះប៉ុន្តែអត់ទេបាទបានលឿនចាប់ក្បាច់តាមបាជង្គង់វិញតាក់តែទៀតបាទបាទបន្តចូលញាក់ញាក់តាមចង្វាក់ភ្លេងតិចតិចខាងតូននេះសិនពីបែនកាត់យ៉ាស៊ីនកាត់គុណទីយ៉ាស៊ីនតែពីតែតសាកាត់គុណទីយ៉ាទៅវិញនេះពីស្រីពីចង្វាក់ពីបាទបានលឿនប្រុងដើរចូលបាក់កែលឿនជួយបាទយ៉ាស៊ីនទៅពីបាទយ៉ាស៊ីនបាទជួយតែបានលឿនបាក់កែស្រាំពីយ៉ាស៊ីនចូលចាប់ជើងមកទៀតគឺឲ្យកូនចាក់ជង្គង់កាត់កាត់អូយបាទកាត់ឲ្យអស់ជំហរក្រុមនុកបន្ថែមប្រកាសប្រកួតបុកជើងដែរញ៉ែបាទចង្វាក់ចេញចូលតិចតិចបាទពីយ៉ាស៊ីនដល់ដង្ហើមថប់មួយមួយមកចូលតូជើងបាទទៀតចាប់គ្រាគ្រាបាក់ឡើងទីមកហើយទីមកហើយបើកម្លាំងមែនទៅស្រួលទេ បាទចូលតិចតិចតិចពីយ៉ាស៊ីនបាទវិញក៏មិនថយដែរបាទចាំត្រងចាំចាំកាត់ចង្វាក់ដូចគ្នារត់តែបាទជើងក្រោយទៅផងសម្រាប់ដៃពីសិនជួយបាទពីយ៉ាស៊ីនចូលចាំគ្រាជង្គង់ជួយពីយ៉ាស៊ីនបាទទេមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តបាទលោតតិចតិចបាទតូនណៃអ្នកសាំចុងដង្ហើមជើងក្រោយពីយ៉ាស៊ីនគឺជួយកាត់មកនឹងនេះបាទជួយជើងក្រោយពីយ៉ាស៊ីនបាទចំណែកការធាក់នេះបាទគឺល្អណាស់បាទយ៉ាស៊ីនបាទគឺធាក់ឲ្យគុំគុំបាទគឺបាទស្ទើរតែបាត់បាត់ជើងហោបាទអូយយ៉ាងណាជាបាទ 1 2 3 4 5 6 7 8 9 10 បាទអត់ទេបាទយ៉ាងណារកដង10បាទមិនអាចបន្តការប្រកួតបានទេ បាទនេះយើងទស្សនារូបភាពជាយម្ដងមកទៀតបាទការដែលបាទជាវាយបាទតនេះបាទគឺបាទយ៉ាស៊ីនក៏បាក់ចែងបាទបាទទៅចំពីក្រោយបាទគឺវ៉ាន់វឿនបាទម្ដងម្ដងទៀតយើងមើលដែរបាទបាទចំណុចនៃការដែលគាត់វាយទៅនេះគឺវាយពីខាងក្រោយបាទគឺវ៉ាន់វឿនបាទ ឲ្យចាញ់បាទសូមប្របាគុណ។